បាទសូមជម្រាបសួរបងបងមួយមួយទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃអាទិត្យបាទទី8ខែ2ឆ្នាំ2026បាទពីឃ្លាំង007អូតូបាទសូមបង្ហាញស្តុកជូនបាទនេះគឺ FAW ទូស្លាបបាទតម្លើងជូនភ្ញៀវបាទគាត់កក់លុយហើយបាទចំណែកឯខាងស្ដាំដៃនេះគឺ Porter 205បាទចំណុះ1តោនបាទប៊ិចធម្មតាបាទនេះ08បាទផ្លាកលេខហើយសំណុំស៊ីនបាទឯកសារគ្រប់បាទអែមណាស់ឡាននេះបាទលំដាប់មេឡានតែម្ដងបាទហើយខាងស្ដាំដៃនេះគឺ07បាទទូខ្ពស់ទូស្ងួតបាទជើងក្រោម5តោនហើយឯកសារគ្រប់បាទបងបងអាចមកមើលបាននៅឃ្លាំង007អូតូបាទដែលមានអាស័យដ្ឋាននៅផ្លូវហាណូយបាទខាងលិចវត្តក្មួយបែប500ម៉ែត្របាទបាទនេះក្បាលអាមេរិកកាំងបាទអស់បាទនេះហ៊ីណូក្រដាសពុនបាទឆ្នាំ05បាទកង់6បាទចំណែកឯខាងនេះវិញគឺប៉ុតអឺ Bongo 3បាទឆ្នាំ016បាទផ្លាកលេខហើយឯកសារម្ចាស់ដើមបាទម្ចាស់ទី1ផ្ទាល់ឡាននេះខ្លាំងណាស់បាទ6លេខរត់តែម្ដងបាទឯកសារគ្រប់បាទនេះគឺ3កន្លះ05បាទក្រដាសពុនបាទនេះ5តោនបាទបងបងត្រូវការ5តោនម៉ាស៊ីនលាតបាទអាចមកមើលបានបាទយើងក៏មានលម៉កកទាដែរបាទផ្លូវ4បាទខាងលើខ្ពស់នោះគឺទូថ្មីបាទបងបងត្រូវការទូថ្មីបាទ1តោនកន្លះ2 2តោនគុតបាទអាចមកមើលបានបាទយើងមានលម៉កផ្លូវ2ដែរនោះលម៉កបាតបាទផ្លូវ2បាទទូស្លាសេ5តោនបាទបាទចំណែកឯខាងនេះវិញទូក្រហមនេះបាទ Bongo 3ឆ្នាំ05បាទឯកសារគ្រប់បាទបងបងដែលត្រូវការឡានដឹកអីវ៉ាន់បាទកេះឡាំងកេះឡាំងហ្នឹងគឺត្រូវហើយបាទទូស្ងួតបាទស្អាតបាទនេះគឺ Starex 011ឯកសារគ្រប់ដូចគ្នាម្ចាស់ដើមបាទស្អាតណាស់ឡាននេះបាទអានេះវិញបាទអឺមួយតោន4បាទជើងក្រោម2តោនកន្លះបាទជើងក្រោមទ្រង់ខ្ពស់បាទឯពណ៌សនេះវិញបាទមួយតោនគុតឆ្នាំ05បាទបងោស្រីបាទឯកណ្ដាលនោះវិញគឺ01បាទ5តោនបាទជាមួយនឹងឈុតទូស្ងួតបាទខាងនេះគឺ05បាទមួយតោនកន្លះបាទជាមួយនឹងឈុតទូស្ងួតដូចគ្នាបាទបាទបងបងដែលមានបំណងចង់មកមើលនៅឃ្លាំង007មើលឡានបាទអាចមកមើលបានដែលមានអាស័យដ្ឋាននៅខាងលិចវត្តក្មួយ500ម៉ែត្របាទនៅលើផ្លូវហាណូយបាទបាទឯខាងក្នុងនោះគឺហ៊ីណូ700កង់10បាទក្បាលអស់អាមេរិកកាំងបាទអ៊ីស៊ុយស៊ុយបាទនេះពណ៌ខ្មៅនេះគឺ Santa Fe បាទឆ្នាំ00ម៉ាស៊ីនហ្គាសបាទហ្គាសសុទ្ធហ្គាសស៊ីនបាទអត់មានកែអត់មានទេបាទគឺហ្គាសសុទ្ធតែមួយមុខគត់បាទអត់មានលាយសាំងលាយសុទ្ធទេបាទផ្លាកលេខគឺអែមតែម្ដងបាទនោះគឺ Santa Fe ដែរបាទឆ្នាំ02ក្នុងមួយសុទ្ធម៉ាស៊ីន4បាទ Starex បាទនេះគឺឡានបែនបាទ8តោនបាទជប៉ុនអាមេរិកបាទ UD Nissan បាទ8តោនបាទបងបងត្រូវការគីឡូធំបាទអាចមកមើលបានក្រដាសពុនបាទអឺទីតាន់បាទទីតាន់ទីតាន់2តោនកន្លះបាទក្រដាសពុនបាទ Isuzu បាទមានចំណុះចាប់ពី3តោនកន្លះឡើងរហូតដល់5តោនបាទសំណុំស៊ីនបាទជប៉ុនអាមេរិកបាទសូមបញ្ជាក់ថាជប៉ុនអាមេរិកគឺឆ្វេងឆ្វេងស៊ីនបាទអត់មានកែចកោតទេបាទ Mitsubishi Peugeot Isuzu បាទបាទ Isuzu បាទចំណុះចាប់ពី3តោនកន្លះដល់5តោនបាទបងបងដែលចង់មកមើលអាចមកមើលបានបាទសូមអរគុណ។